សក្តីរាយការណ៍ពីក្លឹប Jenny Malatya Sport បានបង្ហាញថាអ្នកចាំទីសញ្ជាតិទូគី Ahmed Iyab Tergaslan បានបាត់បង់ជីវិតបន្ទាប់ពីគ្រោះរញ្ជួយដីកាលពីថ្ងៃច័ន្ទនៅក្នុងប្រទេសកំណើតរបស់លោកអ្នកចាំទីសញ្ជាតិទូគីរូបនេះដែលមានវ័យ28ឆ្នាំបានចូលរួមជាមួយនឹងក្លឹប Jenny Malatya Sport កាលពីឆ្នាំ2021ដោយបានបង្ហាញខ្លួនចំនួន6ប្រកួតប៉ុណ្ណោះក្លឹបបានបញ្ជាក់នៅលើបណ្ដាញសង្គម Twitter ថាអ្នកចាំទីរបស់យើង Ahmed Iyab Tergaslan បានបាត់បង់ជីវិតទៅហើយបន្ទាប់ពីស្ថិតនៅក្រោមអាគារដែលដួលរលំពីគ្រោះរញ្ជួយដីបន្ថែមពីនេះពួកយើងនឹងមិនភ្លេចអ្នកឡើយមនុស្សល្អជាមួយនឹងខ្សែប្រយុទ្ធស្លាប់ Yannick Bolasi អតីតកីឡាករ Crystal Palace និង Everton ដែលបច្ចុប្បន្នកំពុងប្រកបអាជីពបាល់ទាត់នៅក្នុងលីគលំដាប់ទី2របស់ប្រទេសទូគី Kicker Risper បាននិយាយថា Rip បងប្រុស Ahmed Iyab Tergaslan គ្រាមួយនៅពេលដែលអ្នកអាចសម្លឹងមើលឃើញនរណាម្នាក់នៅក្នុងរណ្ដៅនោះនៅពេលបន្ទាប់ពួកគេទៅ Bolasi បាននិយាយបន្ថែមថាខ្ញុំចូលរួមរំលែកទុកដល់ក្រុមគ្រួសារនិងមិត្តរួមក្រុមទាំងអស់របស់គាត់នៅ Jenny Malatya Sport គូបញ្ជាក់ថាមនុស្សជាង 5,000 នាក់បានបាត់បង់ជីវិតបន្ទាប់ពីគ្រោះរញ្ជួយដីនៅក្នុងប្រទេសទូគីនិងសេរីកាលពីថ្ងៃច័ន្ទ